ទូចស្រីលាក់ទទូចសុំសប្បុរសជនជួយដល់យូឌីស្កូដែលកំពុងលាងឈាមនិងត្រូវការលុយជាចាំបាច់ដើម្បីវះកាត់អ្នកនិយមតាមដានព័ត៌មានសិល្បៈច្បាស់ជាបានជ្រាបមកហើយនៅសុខទុក្ខរបស់តារាសម្ដែងលោកយូឌីស្កូចាដែលពេលនេះកំពុងតែសម្រាប់ព្យាបាលនៅឯប្រទេសឥណ្ឌាបន្ទាប់ពីលោកមានជាតិពុលឡើងខ្លាំងចាបើគិតមកដល់ពេលនេះរយៈពេលប្រមាណជាមួយសប្តាហ៍ហើយដែលដំណឹងរបស់លោកយូឌីស្កូកំពុងសម្រាប់ព្យាបាលនៅប្រទេសឥណ្ឌាត្រូវបានអ្នកនាងទូចស្រីលាក់បានជម្រាបដល់មហាជនក្នុងនោះដែរអ្នកនាងទូចស្រីលាក់ក៏បានឲ្យដឹងថាស្ថានភាពជំងឺរបស់លោកយូឌីស្កូគឺសង្ឃឹម 50% ខណៈកំពុងខ្វះខាតប្រាក់ព្យាបាលផងដែរយ៉ាងណាមិញនៅថ្ងៃទី4 ខែកុម្ភៈឆ្នាំ 2026 នេះអ្នកនាងទូចស្រីលាក់បានជម្រាបពីស្ថានភាពសុខភាពរបស់លោកយូឌីស្កូជាថ្មីម្ដងទៀតដោយពេលនេះលោកយូឌីស្កូបាននឹងកំពុងបន្តលាងឈាមនៅឯមន្ទីរពេទ្យប្រទេសឥណ្ឌាចាលើពីនោះអ្នកនាងទូចស្រីលាក់ក៏បានទទូចសុំសប្បុរសជនជួយដល់លោកយូឌីស្កូផងក៏ព្រោះតែលោកត្រូវការថវិកាដើម្បីធ្វើការវះកាត់ចាអ្នកនាងទូចស្រីលាក់បានរៀបរាប់ថាអាការៈបងស្កូកំពុងពិបាកក្នុងខ្លួនខ្លាំងនៅពេលនេះហត់ខ្លាំងកម្លាំងក៏មិនសូវមានខ្ញុំព្យាយាមរកជំនួយជូនបងដើម្បីក្នុងការដោះស្រាយមួយពេលម៉ោងនេះបងកំពុងលាងឈាមទៀតហើយសូមមេត្តាលោកអុកញ៉ាចាត់ធរតែងតែជួយសង្គ្រោះជីវិតអ្នកអត់ឬអ្នកលំបាកសូមមេត្តាលោកកុំរំលងបងស្កូអីព្រោះពេលវេលាដ៏លំបាកមួយនេះគឺសូមជួយស្រោចស្រង់គាត់ផងដង្ហើមចុងក្រោយគឺត្រូវការថវិកាមកជួយគាត់ដើម្បីវះកាត់សូមជួយផងសូមកុំឲ្យបាត់បង់ធនធានសិល្បៈគាត់ជួយសង្គមច្រើនណាស់មួយរយៈនេះគឺឮសំឡេងបងយំក្នុងចិត្តចង់ឈួតហើយ